នៅជ្រុងម្ខាងនៃទីក្រុងដ៏កំសត់មួយមានឆ្មាឈ្មោលមួយក្បាលរស់នៅយ៉ាងសាមញ្ញបំផុតជាមួយមិត្តស្រីរបស់វាទោះបីជាជីវភាពខ្វះខាតតែពួកគេក៏ក្តៅណាស់ប៉ុន្តែចិត្តលោភលន់និងការចង់បានរូបរាងសង្ហាហៈបានធ្វើឲ្យវាសម្រេចចិត្តជ្រើសរើសផ្លូវកាត់ដ៏គ្រោះថ្នាក់បំផុតវាបានចាប់ផ្ដើមប្រើប្រាស់ថ្នាំជំនួយសាច់ដុំដើម្បីចង់ក្លាយជាអ្នកខ្លាំងមិនយូរប៉ុន្មានរាងកាយរបស់វាប្រែជាមាំមួនសាច់ដុំឡើងកំភួនគួរឲ្យស្ងើចសរសើរពេលនេះវាក្លាយជាតារាល្បីមនុស្សម្នាចំរោមសរសើរមិនដាច់ពីមាត់នៅពេលដែលមានឈ្មោះបោះសម្លេងវាក៏ចាប់ផ្ដើមភ្លេចខ្លួនវាបានបោះបង់មិត្តស្រីដែលធ្លាប់រួមសុខរួមទុក្ខចោលយ៉ាងដាច់អហង្ការហើយទៅសេពគប់ជាមួយស្រីស្អាតម្នាក់ទៀតដែលចូលចិត្តតែភាពហ៊ឺហាពួកគេចាយវីលុយកាក់ដូចទឹកជិះទូកកំសាន្តដើរទិញទំនិញប្រេងនិងរស់ក្នុងជីវិតស៊ីវិល័យដែលវាធ្លាប់យល់សប្តិឃើញតែសេចក្តីសុខคล้ายវាមិននៅស្ថិតស្ថេរឡើយជាតិពុលក្នុងរាងកាយចាប់ផ្ដើមធ្វើទុកវាឈឺចាប់យ៉ាងធ្ងន់ធ្ងររហូតក្អួតចេញមកសុទ្ធតែជាថ្នាំពណ៌បៃតងចុងក្រោយសាច់ដុំដែលធ្លាប់តែមាំក៏លីបាត់អស់ប្រែជាស្គមរៀងរៃសតែឆ្អឹងដេកដង្ហក់ម្នាក់ឯងក្នុងភាពត្រង់ត្រោចចង់ចាំថាភាពជោគជ័យដែលបានមកពីផ្លូវខុសវានឹងរលាយទៅវិញក្នុងពេលដ៏ខ្លី